ជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះនឹងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានរបស់តារាកញ្ញាយូរីមកជំរាបជូនពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងស្ដាប់តាមមិនចូលអត្ថបទព័ត៌មានកញ្ញាយូរីក៏សូមពុកម៉ែបងប្អូនជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡើងនឹងស្ដាប់ដើម្បីទទួលបានព័ត៌មានថ្មីៗទីបំផុតតារាចម្រៀងស្រីវ័យក្មេងកញ្ញាយូរីសម្រាប់ចិត្ត ដែលចេញពីផលិតកម្មសាន់ដេដោយសារតែចាដែលត្រាតែវ័យទៅពុកម៉ែបងប្អូនតើកញ្ញាសម្រាប់ចិត្តដើម្បីជ្រាបកាន់តែច្បាស់សូមពុកម៉ែបងប្អូនចាទស្សនាអត្ថបទបន្តដើម្បីឲ្យដឹងសាច់រឿងតារាចម្រៀងវ័យក្មេងកញ្ញាយូរីបានឲ្យដឹងនៅព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2020នេះថានៅដំណាច់ខែកក្កដានេះនាងនឹងបញ្ចប់កងត្រា ជាមួយនឹងផលិតកម្មសាន់ដេហើយបន្ទាប់ពីបញ្ចប់កុងត្រាជាមួយនឹងផលិតកម្មធំមួយនេះរួចកញ្ញាយូរីមិនទាន់បានបង្ហើបទេថានាងនឹងទៅចូលរួមជាមួយនឹងផលិតកម្មណាមួយនៅក្នុងប្រទេសកម្ពុជានៅឡើយនោះទេចានាងមានបំណងចង់សប្រាយអ្នកគ្រប់គ្រងរបស់នាង ចំពោះដំណឹងបានធ្វើឲ្យហ្វេនហ្វេនជាច្រើនចារបស់តារាស្រីរូបនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីនាងបានថ្លែងប្រាប់ទៅប្រេសញូផ្លាស់នៅព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2020នេះថាចាស់បងនៅមួយខែនឹងទៀតទេខ្ញុំចប់កិច្ចសន្យាជាមួយនឹងផលិតកម្មសានដេហើយ ហើយខ្ញុំក៏អត់បន្តកិច្ចសន្យាទៀតដែរគឺខ្ញុំបានសម្រេចចិត្តដែរចេញពីផលិតកម្មសាន់ដេហើយចំពោះផលិតកម្មថ្មីដែលខ្ញុំនឹងចូលនោះគឺខ្ញុំទុកសប្រាយអ្នកគ្រប់គ្រងព្រោះនៅក្នុងខែសីហាខាងមុខនេះខ្ញុំនឹងចេញបទចម្រៀងថ្មីក្នុងផលិតកម្មថ្មីនោះហើយបង សូមបញ្ជាក់ថាតារាចម្រៀងយូរីបានចូលច្រៀងនៅក្នុងផលិតកម្មសាន់ដេតាំងពីឆ្នាំ2013ដោយគិតមកទល់នឹងបច្ចុប្បន្នមានរយៈពេល7ឆ្នាំដែលនាងបានច្រកោនចាក្រោមផលិតកម្មដ៏ចំណាស់មួយនេះក្នុងរយៈពេល7ឆ្នាំយូរីក៏ត្រូវបានផលិតកម្មលើកស្ទួយជួយឲ្យមាន បទល្បីៗជាច្រើនបទរបស់យូរីដែលល្បីដំបូងនៅផលិតកម្មនេះគឺបទ Honey សំណប់ចិត្តនិងបទសង្សារមួយថ្ងៃសង្សារមួយជីវិតនិងក្រោយមកទៀតនាងចាប់ដើមល្បីខ្លាំងជាមួយនឹងបទប្រភេទញាក់កន្ត្រាក់អារម្មណ៍មានដូចជាចាក់ទឹកដូងនិងបទនំប៉័ងប៉ាតេជាដើមចាឃើញថា ព័ត៌មានតេតងនឹងកញ្ញាយូរីបញ្ចប់កងត្រាជាមួយនឹងផលិតកម្មសាន់ដេក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូននេះខ្ញុំជម្រាបបានបញ្ចប់ទៅហើយនេះខ្ញុំក៏សូមអរគុណរកកថាតាមដានរបស់ប្រិមិត្តផងដែរចាកុំភ្លេចជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡើងយ៉ាងស្អាតចុងក្រោយផងសូមអរគុណសូមជម្រាបលា